អរព្រះទ្រង់ជាវិញ្ញាណហើយអ្នកណាដែលថ្វាយបង្គំទ្រង់នោះត្រូវតែថ្វាយបង្គំដោយវិញ្ញាណនិងសេចក្តីបតាអាមែនជួងទ្រង់ទៀងyou
ពេលនេះយើងនឹងអធិដ្ឋានប្រែចិត្តជាមួយគ្នាសូមលើកសម្លេងហើយយើងអធិដ្ឋានជាមួយគ្នាផងដែរមួយពីរមួយហាឡូវីយ៉ាដែរអាមែន